ปฐมกำลังที่ดาว KOW มูลนิธิสหกรมโกสมุทรตึกดอกปีพบลุงត្រីបាឋានមួយក្រុមផ្ទុះអាវុធ3គ្រាប់កំរាមទាលុយពីប្រជាពលរដ្ឋស្ទឹងត្រែងមន្ត្រីបាឋានប្រមាណជិត10នាក់បាននាំគ្នាស្ទាក់ខាត់ដំណើរប្រជាពលរដ្ឋបើកគោយន្តចេញពីចំការបំណងមកផ្ទះតែត្រូវបានក្រុមមន្ត្រីបាឋានស្ទាក់ខាត់ដើម្បីជំរិតទាលុយក្នុងគោយន្តមួយគ្រឿងបាទ70ម៉ឺនរៀលតែដោយសារពលរដ្ឋមិនព្រមឲ្យពួកគាត់មិនមានដឹកឈើមួយដុំផងទើបពួកគាត់លើគ្នាមកបន្ថែមទៀតធ្វើឲ្យមន្ត្រីបាឋានដែលមានកំភ្លើងជាប់នឹងដៃបាញ់កំរាម3គ្រាប់រួចដកថយគេចខ្លួនបាត់ទៅអស់ទៅហេតុការណ៍នេះបានកើតឡើងកាលពីម៉ោង12និង20និង10នាទីរំលងត្រៀតឈានចូលថ្ងៃទី24កុម្ភៈឆ្នាំ2019នៅចំណុចក្រោយភូមិអូឡង់ឃុំសៀមបូកស្រុកសៀមបូកខេត្តស្ទឹងត្រែងប្រជាពលរដ្ឋប្រមាណ20នាក់បានចោតប្រកាន់នាយដែនចម្រងសត្វព្រៃព្រៃឡង់រួមមន្ត្រីបកពួក5នាក់ទៀតប្រដាប់ដោយកំភ្លើងវែងបាញ់3គ្រាប់បាទគម្រាមទាលុយពីពួកគាត់ពលរដ្ឋម្នាក់ក្នុងចំណោមប្រជាពលរដ្ឋប្រមាណ40នាក់ស្ថិតក្នុងហេតុការណ៍នោះបានឲ្យដឹងថាមុនពេលផ្ទុះរឿងនេះពួកគាត់បានត្រឡប់មកពីចំការចូលភូមិវិញដោយរួមដំណើរផ្សេងផ្សេងគ្នាមានគោយន្តកន្ត្រៃចំនួន7គ្រឿងបើកបោបន្តបន្ទុយគ្នាលុះមកដល់ចំណុចក្រោយភូមិស្រាប់តែនាយដែនចម្រងសត្វព្រៃស្នាក់ការប្រៃឡង់រួមនឹងកូនចៅម្នាក់ទៀតបញ្ជាឲ្យឈប់ហើយដាក់កម្រិតឲ្យក្នុងមួយគោយន្តនោះត្រូវបង់លុយចំនួន70ម៉ឺនរៀលសរុបទៅ7គ្រឿងបើមិនដូច្នេះនឹងត្រូវរឹបអូសគោយន្តយកទៅស្នាក់ការពលរដ្ឋក៏បានតវ៉ាថាពួកគេមកពីចំការសោះហេតុអីបានដឹកឈើមួយគ្មានដឹកឈើមួយដុំផងហេតុអីត្រូវបង់លុយឲ្យក្រោយមកលោកនាយដែនចម្រុះសត្វព្រៃចម្រុះសត្វព្រៃឡង់ក៏បានទូរស័ព្ទហៅកូនចៅរបស់ខ្លួនថែមទៀត5នាក់បាទដើម្បីជួយអន្តរាគមន៍ឃើញសភាពបែបនេះពលរដ្ឋនៅកន្លែងកើតហេតុបានទូរស័ព្ទទៅអ្នកភូមិឯទៀតលើកនេះគ្នាមកប្រមាណ40នាក់មកបះបោតវ៉ាដោយឃើញសភាពមិនស្រួលក្នុងមិនសូវល្អនាយដែនចម្រុះសត្វព្រៃឡង់ក៏បានបាទលើកកំភ្លើងវែងបាញ់ចំនួន3គ្រាប់បំដោះខ្លួនទៅបាត់អស់ចំណែកពលរដ្ឋក៏បាននាំគ្នាបើកគោយន្តបន្តមកផ្ទះរៀងៗខ្លួនតែកតិនករណីផ្ទុះអាវុធនេះនៅរសៀលថ្ងៃ24កុម្ភៈឆ្នាំ2019នេះអង្គភាពបាទទូទស្សន៍របស់យើងមិនអាចសុំការបំភ្លឺពីលោកអេងភីរងបាទប្រធានមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានទេយើងរងចាំទួលការបកស្រាយពីលោកបាទដើម្បីឲ្យដឹងថាតើរឿងនេះកើតពិតមែនឬក៏យ៉ាងណាហើយកើតពិតមែនហើយតើលោកមានដំណោះស្រាយយ៉ាងណាចំពោះការប្រើប្រាស់អាវុធដែលទៅគម្រាមបាញ់គម្រាមប្រជាពលរដ្ឋយ៉ាងដូចនោះបាទរឿងនេះអត់ពិបាកយល់ទេប្រជាពលរដ្ឋទាំងអស់គាត់មានគោយន្តកន្ត្រៃរបស់គាត់7គ្រឿងហើយគាត់បើកបន្តបន្ទុយគ្នាចេញពីចំការរបស់ពួកគាត់ប៉ុន្តែខាងមន្ត្រីអស់ហ្នឹងគាត់ស្មានថាក្រុមនេះទៅដឹកឈើបាទក៏ទាលុយពួកគាត់ក្នុងមកគោយន្តហ្នឹងយក70រៀលបាទហើយដល់ពេលពួកគាត់ដោះសារទៅហើយអញ្ចឹងក៏មានកម្លាំងអន្តរាគមន៍គ្នាគេមកដើម្បីចង់ទៅស៊ីប្រជាជនបាទប៉ុន្តែប្រជាជនគាត់លើគ្នាមកវិញប្រហែល40នាក់មើលទៅសភាពការស្រួលបាញ់ដោះខ្លួនទៅបាញ់បីគ្រាប់បាញ់ឡើងលើទេគាត់ក៏ល្អដែរក៏មិនបាញ់ក៏មិនបាញ់តម្រង់មនុស្សអេអត់បានទេណាហ្នឹងគាត់ជាការអាចធ្លាក់មកត្រូវទៅទៅមនុស្សទៅនឹងពងសោមហ្នឹងបាទដោយពងសោមអញ្ចឹងនៅផ្សេងនោះអញ្ចឹងបាទអរគុណច្រើនរឿងនេះយើងមិនចាប់ត្រឹមនេះចុះបាទសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធទាំងអស់បាទមុននឹងធ្វើអ្វីមួយឲ្យគិតពីផលប្រយោជន៍របស់ប្រជាជនផងបាទដូចអត់មានប្រមាណទេបាទហើយស្អីមកគោយន្ត70ម៉ឺន70ម៉ឺនបាទហើយ70ម៉ឺនហើយដឹកអីគេកញូងហ៎ហួសមក